ស្រាត្រាំពោះវែកកែមភ្លើងចង្គង់ហោះអត់ត្រូវហ្នឹងហើយចង្គង់ភ្លើងកែងហោះអត់ត្រូវអីគេកាជួនក្មេងបើកប្រាក់ខែត្រឹមត្រូវបើកប្រាក់ខែចកាអឺផ្លិកបានទេទី2អាប្រញអាប្រញកាប្រកអីគេអីទី2គេអីអីគេទី2អត់ប្រាប់ទេតែប្រាប់ដូចប្រាចម្លោយចឹងអីណាម្នាក់នាយអីចកានាងប្រេតអត់ត្រូវខ្ញុំកាប្រេតត្រឹមត្រូវចកានាងប្រេតអីគេវត្តតាបៃអត់ត្រូវវត្តមុំត្រឹមត្រូវវត្តមុំនៅបាត់ដបងប៉ុនម៉ូស្អីនោះអេដដណមិញដនេះ1 2 3អាមកចឹងវិញ1 2 3ដណមិញតរត្រឹមត្រូវអូចាំខ្ញុំមិនទល់ថ្ងៃទៅទល់ដកផ្លូវតរអីគេមឹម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 ទី3គេអានច្រើនទៀតទី3អត់ស្គាល់ទេពីណាគេអីគេអីគេលោកគ្រូអេបថងអេបថងអេអេគេមឹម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 បថងអត់ត្រូវមឹមមឹមអេអត់ត្រូវទេមឹមមឹមថងអេបថងអត់ត្រូវមឹមមឹមអេអត់ត្រូវមឹមមឹមអេអត់ត្រូវអានេះអឹមអឹមអេហ៎អឹមអឹមអេត្រឹមត្រូវចៃមិនអឹមអេអេអេនិយាយមឹមមឹមអេអឹមអឹមអេនោះស្មោះស្ថាប័នបដាលហ៎និយាយតាម3ពាន់នេះអឹមអឹមអេអីគេនេះនោះកណាមម៉ោចពូអធិបាយអីគេទី3ទី3រូបប្រុសស្អាតអឺរូបប្រុសស្អាតមានដោះចកោមទៀតពួរក្តាមខ្មោចពួរក្តាមយ៉ាក់អត់ត្រូវខ្លាញ់ក្តាមយ៉ាក់ត្រឹមត្រូវអរគុណពូគូចាប់ដៃកោដៃពូនេះអាអត់លើទៅកោដៃទី1គេហ៎ហ៎កែងដៃទីមួយស្គាល់ឯកែងដៃកែងកែងភ្លើងកែងកែងភ្លើងកែងហោះអត់ត្រូវកែងភ្លើងហោះអីគេកែងភ្លើងចង់ហោះហ៎កែងភ្លើងចង់ហោះអត់ត្រូវត្រឹមត្រូវកែងភ្លើងចង់ហោះកែងកែងភ្លើងកែងភ្លើងចង់គង់ហោះអត់ត្រូវតមុនចឹងបើកាំងណាកែងភ្លើងចង់គង់ហោះអត់ត្រូវហ្នឹងហើយចង់គង់ភ្លើងកែងហោះអត់ត្រូវមកភ្លើងកែងហោះពុះទី1អីគេទី1ទី1កែងដៃកែងឆេះចង់គង់ហោះត្រឹមត្រូវអត់ត្រូវអីគេអត់យល់អីគេក្រលៀនពោះហ៎ក្រលៀនពោះអត់ត្រូវក្រលៀនពោះក្រលៀនជ្រូកអីគេក្រលៀនជ្រូកត្រឹមត្រូវអរគុណពូចែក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 អ
អឺជ្រក់ពីគេជ្រក់ផ្កាស្នោត្រឹមត្រូវញ៉ាំញ៉ាំ6 7 8ញ៉ាំពីគេញ៉ាំទី3គេញ៉ាំហ៎ទី3មើលគេគូសម្ងងទៅលើអីគេអត់ដឹងធំធំគុំគុំជាប់កោះធំអត់ត្រូវជាប់កោះធំដឹងទេជាប់អានេះបេះមែនបេះដូងកោះមន់ជាប់កោះដាច់អត់ត្រូវជាប់កោះដងជាប់កោះគេជាប់កោះកុំព្រៃសជាប់មន់ជាប់មន់ធំអត់ត្រូវមានមន់ទៀតអើកោះមូជាប់អើយជាប់កោះធំអត់ត្រូវអើណែពុកមន់ពុកកោះធំអត់ត្រូវអាទី3គេព្រោះទី3ទី3គេនិយាយមួយថ្ងៃឡើងត្រូវអស់ហើយនៅគ្នាត្រូវបាន 70% ហើយខុសតែមុននេះខុសតែផ្ដើមកោះកុកកោះធាក់អត់ត្រូវចេញគុំកោះចាំជិះចាំមីអីគេទី3អ្ហ៎ហ៎ទី3អាយគេឆ្លោយមួយថ្ងៃហើយខ្ញុំភ្លេចអេភ្លេចអត់ប្រាប់ទេមើលគេគូម្ងងទៅលើអីគេធំគុំកោះធំត្រាំត្រូវគុំគុំតែនេះគុំសាតិគុកណែមិនតាមមន់មិនតាមពួតគុំមេក្របីភឿមេអូតែនេះដល់ហើយឆ្លៃស្ដាស្ដាអភឿអីគេស្រាស្រាមន់ទៀមនេះអានេះគេទី3ហីគេអត់ទី2ហីគេទី2ហីប្រធានាធិបតីអាមេរិកស្រាអាំធនវេតស្រាអាំធនវេតអីគេធានាធិបតីដុលណាត្រាមឈ្មោះគាត់ដុលណាត្រាមធានាធិបតីស្រាត្រាមពោះវេតត្រាំត្រូវអូមិនពោះត្រាំពោះវេតសោះទៀតចាំមិនណាអឺអឺណាត្រាមធំព្រះពូអីគេនេះលឿនកូនណេងឯងពូណាគេហៅគេទីមួយអេអត់ប្រាប់ទេប្រាប់ដូចប្រាប់ជាងកូនណេងណេកូនពូត្រីកូនថៅកូនថៅអីគេក្រឹមកូនពូក្រឹមអត់កូនពូក្រឹមអត់ត្រូវទេចាំពូក្រឹមចាំឲ្យគេវិញកូនក្រឹមប៉ាក់មួយកូនពូក្រឹមអត់ត្រូវកូននៅថៅបថៅពូថៅនូនថៅមួយឈប់ឈប់ឈប់ពីរកូនពូកូនកូនពូត្រីក្រឹមអត់ត្រូវអឺអាកូនពូក្រឹមព្រះពូក្រឹមអត់ត្រូវអស់ហើយណាកូនពូក្រឹមតូចពូក្រឹមអត់ត្រូវកូនពូក្រឹមកូនពូក្បាលមើលនោះនេះជោជួចោជួឡើងព្រៃពេញហ្នឹងចាមកតែគេកូនកូនត្រីពូត្រីចុះមិនងំស្គីអើខាងមុខនោះគ្នាលេងស្គាល់អញ្ចឹងទៅជាកូននេះណាស្គយអញ្ចឹងកូនគេដាក់រូបកូនបាទពូក្រឹមអត់ត្រូវព្រះនាងក្រឹមអត់ត្រូវអីរំម៉ែអីព្រះអញ្ចឹងអឺនាងម៉ែឥឡូវបើគេឆ្លោយមួយថ្ងៃនេនខុសជាងយើងនិយាយខុសពីនេនតើងើយយល់ដូចគេមួយ
ពូទី1 2 អាហ្នឹងហើយអឺកូនពូក្រឹមអីគេអឺអឺ1 2 អាហ្នឹងហាងតូននឹងកាត់ហ្នឹងអត់ត្រូវកូនពូត្រីអត់ត្រូវកូនតាចាឥឡូវអស់ចិត្តនៅនៅហើយនៅអស់ហើយមកឆ្លើយមកអ្នកនៅទៅគេអឺលោកពូក្រឹមហាលោកពូក្រឹមលោកពូក្រឹមហ៎ចាត្រឹមត្រូវតោះតោះទៀត1 2 3អឺអាទី2អីគេព្រោះអេអត់ប្រាប់ទេម៉ាសិនកិនណាម៉ាសិនកិនស្រូវត្រឹមត្រូវអីគេអីឡានបាឡានឡានបាឡែនត្រឹមត្រូវឡានឆ្នៃម្ល៉េះឆ្នៃម្ល៉េះអូអីគេស្អីទី1ស្អីអូដឹងហើយដឹងហើយដឹងហើយអូដឹងហើយដឹងហើយស្ទឹងស្ទឹងមានតែឃើញគ្រូគួយតែអីគេលឿនលឿនហេស្ទឹងអេទៅឲ្យមកចាំចង់បងណាកាហ្វេទៅដែរស្ទឹងមានចៃតែបងមកឈមនេះយាយស្ទឹងមានចៃត្រឹមត្រូវអូយនោះណាទៅណាណាចាំមិនអោយគេថើថ្លះមកទៅអីគេច្រច្រឡំអូណែណែច្រឡាញ់ហាន់ខ្វែងបុរាណអត់ត្រូវអ្មាញ់ពុនបុរាណត្រឹមត្រូវខ្មាញ់ពុនបុរាណអូសឹងអូយអាចតែគេថនមុនរបស់មកដូចចាំអត់ត្រូវដូចអត់ដាប់ឯងមិនអាសាក់ចិនចៅត្រឹមត្រូវចាំនេះរផងអត់ទេឃើញរហូតឃើញអ្នកសាក់អីគេហើយនោះឃើញអ្នកសាក់ភ្ញាក់ព្រឺតហើយញ៉ៃអាមបានមិនតុងឈាមអត់ត្រូវខ្ញុំនំទៀតខ្ញុំចាំមិនតុងប្រឡាក់ត្រឹមត្រូវចាំពេញលេងហងពេញលេងហងដាក់លោអីគេអើលឹកពុកធោអត់ត្រូវពូមិនដែលមានលក្ខពុកធัวអឺអឺអឺណាយណាយណាយនេះគេអឺពុកធัวអេមកអើយលឿនលឿនអឺអឺពុកធัวត្រឹមត្រូវអើមានលុយហើយ